Rosan bà dương bạn ban praman tha slug dương nung miên ping bò bò hai hai dương man son mot slug trong cõi khana pe ni hai tại chai don miên trui chen bằng to nơi lên slug đại dương son mot tha vía chia bằng ca ở khối nơi pi tha slug trong cõi chen trui thay mà năng chen dương ai bờ sân chia là tập hiệp dương group dương ai bằng ác nơi ca chen vấn đề dương chôn tầm mơ chạy basic ta dương ai bằng ác ban thì pe du phần này môn là dương kết rương bằng ác dương dừng kết mơ thể ra về lia với sân tại dưỡng ai miễn sản tập viết bóng áp với ban phần này ok chỉ tôi tóc xem ai tay pra bán dương bóng áp ban mũi đong này ca pra tham phần gì này ca hạp trúi dương ban phẩm phơ ngày dân dương miễn sản viết bóng áp này ca hạp trúi ban tập đi đó ngay dân phẩm phơ con đường phí mà nó buồn đọc ngày ok dân dương sân mặt thay dương miễn sản viết bóng áp với ban phẩm phơ đọc ngày dân dương tổng mơ tiết thà phí ở lâu tới nâng phẩm phơ đọc hai cái ta ca ai màu thì bà sân bà ca nâu ta mình máu mình này thà bà tốt bị buôn đọc hai đứng trúi trâu ta chênh tràn lơ bây giờ lâu này trâu ta tui xóa gặp bình hai bà sân bà trúi chênh nâu buôn đọc hai khẳng cao tràn chiên khả nạp phê đẹp phong mình trúi ở lâu này vì nâng mình phá thôn thô bà phó đo đọc nạ cá cả cá nông ra đầu cả trâu vì chênh thốc bàn mũi bạch mũi bà sân bà buôn đọc hai cao ca mà đó ok chụp chênh vì nâng chênh ca tại bà sân bà ọt ca mà thế trúi nâng chênh màu phê đèl cao mà tiết rộng trăm trùi nên support chẳng tích bàn miệng ca dân bà hãy dự thơ dư dân bị ninh bọn bốn trâu tư sổng kết khuôn ánh hay trâu chết kết là ni được khuôn ánh bà sân bà bốn kết thạc trùi trong cao đi miên sổng phép bình bò bò hay trong ọt trâu ca chênh trùi thơ mây mà bọn tốt bình năng nghề được trong bàn lợi chùn ca bình sạp đà môn môn mà hãy dân dân ánh miên sổng phép cầm ái miên bọn tốt bình năng khai năng tại có dương trâu tàu phía đa thà bỏ sân bà dương pra xa thiết na tâm bằng ác này ca hạp rồi bàn phẩm bật ngay pra bàn phí đó bàn buôn đọc ngay dân dương tổng mơ thà buôn đọc ngay bà tốt năng ta mình lạc tập hiệp này ca trên ca bàn thề lạc tập hiệp này ca trên ca dân mơ dân mách cứ dương trâu tàu an đó đây môn nơi đồng chí tử lên trên ca trâu tàu mình phía thà xuất hút trò chuyện miền phía năng thế buôn đọc ngay rô bình tới buôn đọc ngay năng miền phía năng ca lang thế miền phía xuất thế miền đây thà rèn trâu ban rèn mên thế bắt mình phiên bật to thế tờ chạy trở ban sản áp bạc giác ca trở ban cho tiếp krom chất sắp thế hay tờ chạy thế mà đo thế miên krom mà phải bây giờ xa xe thế bởi sân chỉ miên phía năng ca lang ok phải hai chị dân sản bạc giác ha bọn ạ này ca lốt trôi pi đòn pi ở lâu tầng nít chìa vị trí đại dân thầu phở còn đấy xu tạc nhóm ai sản bạc giác thơ mươi na nhóm ọt ai sản bạc giác ban thế bọn ôn thở tờ sản bạc giác lúc này ha pe ni hap truy mao khana pe de jeung son mot tha srak chong kroy tra ban vi wat ta mien ruy hai tae jeung mon chong a mien truy jeung aich mien lathep thveu ban pontae jeung aich bong khang nei ka hap truy ban ta 2 dong e muoy dong boe rao phasa che ban ta 7 thngai e tae boe reang ban do 10 thngai jeung trou meul khluon aich hay samrat chet khluon aich prosan ba samrat chet tha he phsong preng 4 10 thngai kroy mon mien ska cham ket tiet ok bat truy no pe nang baroy tau pontae trou cham ba 4 10 thngai kroy mon mien ska cheing mot te trui nâng chênh tràn lơ phí à lâu nâng à lâu nít tâm chênh nhóm kết tập ở hai chị ơ hơi sai sắp phía rồi bà sân bà thua trui trong rồi nút bàn là ơ chất sắp phía rồi trui à lâu chênh bà chị học sắp à sai sắp phía rồi kraum sai sắp phía rồi tại bà sân bà bất phía à lâu tàu phí đó khai đọc mùi rứ có trong khai đọc nè mơ phí đó buồn đọc ngay buồn đọc ngay bộ nào là tớ mà phây chiên ngay nè trui chênh nó phê trong khai đọc nâng bà hai lơ phí học sắp phía rồi phê nâng cứ bà bạc cục rô này cả chị មានន័យថាម៉េចមានន័យត្រូវរងចាំប្រើពេល45ថ្ងៃយ៉ាងតិចបន្ទាប់ពីមានវត្តមានត្រួយហ្នឹងបានអាចមានលទ្ធភាពទៅយកការបានមួយសារទៀតអញ្ចឹងបើមានលទ្ធភាពទៅយកការបានមួយសារទៀតក្រោយបើវាចេញត្រួយហ្នឹងមកមួយសារហ្នឹងគិតមើលមើលចេញត្រួយនៅចុងខែ10 45ថ្ងៃបានមានឱកាសយកការបានទៀតអញ្ចឹងមានន័យថាម៉េចណូវាទៅមានផ្កាអាចដល់ចុងខែ12ដើមខែ1អាហ្នឹងវាជារឿងមួយដែលយើងគួរសម្រេចចិត្តហើយថាបើសួរថាវានឹងមានផ្កានៅក្នុងដើមខែ11នេះនិយាយខ្លីបើដល់ទៅបើប្រកាសថាតំបន់នឹងគិតថានឹងមានផ្កាដើមខែ11បិទត្រួយវាឡើងព្រោះឯថ្ងៃនេះថ្ងៃទី10ហើយបិទត្រួយពីដល់4ត្រប់ថ្ងៃ20ជាថ្ងៃ28ថ្ងៃអញ្ចឹងយើងបន្តអែបទៀតទៅដាច់ទឹកភ្លៀងនៅចុងខែ10ធ្លាក់ខ្យល់មកភ្លៀងដើមរដូវដើមខែ11យើងអាចយកការបានអានឹងវាជារឿងល្អហើយនេះបើចិត្តខ្ញុំណាខ្ញុំឲ្យសម្រាប់ចិត្តអញ្ចឹងអញ្ចឹងពុភិខ្លួនឯងបាទ
ដើម្បីដែលយើងត្រូវប្រើដើម្បីបិទត្រួយយើងប្រើស៊ុតស្តុកហ្នឹងឬក៏យើងប្រើសារធាតុពីរដែលមានបេកាយើងប្រើទាំងពីរហ្មងយើងប្រើពីរដងជាទូទៅយើងប្រើគឺថាទី1យើងប្រើស៊ុតស្តុក2គីឡូបូក05234 4គីឡូបាញ់ពីរដងភ្ជាប់គ្នា7ថ្ងៃទៅ10ថ្ងៃម្ដងព្រោះអីសារធាតុមីភីខ្វក់ក្លរ៉ាយហើយនឹង05234មានសមត្ថភាពទៅបង្អាក់ចុងត្រួយបើក្នុងរដូវវស្សាចេះបាន5ទៅ7ថ្ងៃបើរដូវរាំងបាន10ថ្ងៃមានន័យថាបើសិនជាវាអត់សូវមានបរិមាណភ្លៀងកើនវាបាន10ថ្ងៃអញ្ចឹងយើងសន្មតថាវាបាន7ថ្ងៃអញ្ចឹងយើងយក7ថ្ងៃឬក៏10ថ្ងៃបាញ់ម្ដងបាញ់តែ2ដងហ្នឹងទេណាអត់បាញ់លើស2ហ្នឹងទេបាញ់តែ2ដងទេដើម្បីទៅបង្អាក់នៃការហាប់ត្រួយហ្នឹងហើយអ្នកខ្លះសួរថាបាញ់បាត់ត្រួយមានផលវិបាកដល់តរេនអត់ត្រូវឆ្លើយថាមានពីព្រួយជីវិតតរេនរស់បានត្រូវពឹងលើស្លឹកបើអត់ឲ្យវាចេញស្លឹកគឺវាប៉ះពាល់ដល់ដំណើរការលូតលាស់របស់វាហើយតែប្រសិនបើចង់មិនឲ្យប៉ះពាល់តលតែមុនបាត់ត្រួយថ្មីកើតឡើងត្រូវតែមានស្លឹកចាស់ឲ្យគ្រប់បរិមាណស័ក្តិសមដែរប្រសិនបើមានស្លឹកចាស់ពីវគ្គមុនមកស័ក្តិសមហើយយើងរំលងតែមួយវគ្គនៃការចេញត្រួយរយៈពេល4 5 10ថ្ងៃនេះប្រហែលជាមិនប៉ះពាល់ធ្ងន់ធ្ងរទេតែអ្នកខ្លះគាត់អត់យល់ពាក្យហ្នឹងពេលដល់គេថាបាត់ត្រួយគឺបាត់ត្រួយទាំងអាខ្លួនឯងអាស្លឹកចាស់មុនហ្នឹងវាអត់មានអ្វីឲ្យវាប្រសើរសោះអញ្ចឹងគ្នាក្តីព្យាយាមផងគ្នាគឺចង់ផលិតស្លឹកដែលជាប្រជាកោថ្មីរំពឹងថាជាកម្លាំងអូសទាញនៃការរសារធាតុចិញ្ចឹមខ្លួនតែបែរយើងទៅបំផ្លាញវាបាត់ក៏វាអត់ត្រូវដែរតែប្រសិនបើបំផ្លាញត្រូវបាទតែក៏សំខាន់តិចក្លោមកមានបងប្អូនខ្លះគាត់ប្រើអាស៊ុតស្តុកហ្នឹងហើយលាយជាមួយកែនខេកែនខេវាអត់មានអាស៊ុតក្នុងហ្នឹងដែរតើយើងអាចប្រើអញ្ចឹងបានទេឬក៏យ៉ាងម៉េចទៅលោកអាចបានអាចបានប៉ុន្តែចំណុចខ្សោយនៃការប្រើកែនខេនៅវគ្គហ្នឹងណាវាមានរឿងមួយកើតឡើងចេះពួកអីជាតាមពិតរឿងហ្នឹងត្រូវខ្ញុំក៏ធ្លាប់ប្រើអញ្ចឹងដែរប៉ុន្តែអ្វីដែលខ្ញុំឃើញចំណុចពិសេសនៃ0539ដែលពិសេសជាងវាមានចរិតពិសេសខុសគ្នាដូចជាពួកក្រុម45 4K វាមានពេលការខ្ពស់30-20អញ្ចឹងទៅវាប្រកាសថាវាអាចធ្វើផលធៀប ratio ធ្វើផលធៀបរវាង NPK ហ្នឹងប្រកាសជាមានការធ្វើផលធៀបមែនហើយវាបានប្រយោជន៍មួយទៀតសោះនោះគឺការពារបង្ការជំងឺប្រកាសណានៅក្នុង45វាតែងតែមានសមត្ថភាពបង្ការជំងឺនៃពពកផ្សិតទាំងឡាយទាំងពួងដែលកើតឡើងនៅលើតរេនឹងប្រកាសជារឿងនឹងមានពិតប្រកាសតែអ្វីដែលខ្ញុំសង្កេតឃើញថា05234ពេលដែលវាមិចបញ្ចូលជាមួយនឹងផាមីខ្វក់ខ្វរ៉ាយមីភីខ្វក់ខ្វរ៉ាយពួកក្រុមបញ្ចុកប្រឆាំងនៃអកមូនលូតលាស់ផ្នែក GGA នេះឬក៏ហៅថាជីបបឺរលីកនេះជីបបឺរលីននេះ05234ពេលកាលណាប្រើក្នុងកម្រិតបរិមាណមួយដែលស័ក្តិសមដូចជាយើងតែងតែឃើញថាចាប់ពី7ខាំក្នុងទឹក200លីត្រឬក៏យើងហៅថា4គីឡូទៅ5គីឡូទឹក1000លីត្រតែតែឃើញមានសមត្ថភាពមួយទៅធ្វើឲ្យការបង្អាក់នៃការហាប់ត្រួយខ្លាំងវាមានសមត្ថភាពបង្កើតធ្វើឲ្យភីមីខ្វក់ខ្វរ៉ាយនេះកើនកម្រិតនៃការទប់បានប្រកែកជាងនឹងអានេះគឺយើងតែងតែឃើញអញ្ចឹងតែសម័យមុនខ្ញុំអត់ដែរហ៊ានបាញ់បោកជាមួយគ្នាពីព្រោះខ្ញុំគិតថា0.29កាលណាយើងប្រើក្នុងកម្រិត4គីឡូទៅ5គីឡូទឹក1000លីត្រគឺជាសមត្ថភាពទៅបង្កើតភីមីខ្វក់ខ្វរ៉ាយដោយស្វ័យប្រវត្តិខ្លួនវាឲ្យធ្វើឲ្យរុក្ខជាតិមួយហ្នឹងព្យាយាមបញ្ជូនអកមូនប្រយុទ្ធប្រឆាំងជាមួយនឹងជីបូលីនដោយស្វ័យប្រវត្តិឲ្យតែពេលខ្លះខ្ញុំឃើញថាវាចាប់អត់ជាប់អញ្ចឹងខ្ញុំព្យាយាមដំបូងខ្ញុំបាញ់0.29ថ្ងៃហ្នឹងស្អែកឡើងខ្ញុំបាញ់ភីមីខ្វក់ខ្វរ៉ាយតែនៅតែចាប់អត់ជាប់ដល់តែពេលបត់ប្រសពយើងចុងក្រោយនេះឬតែយើងមួមមែនទែនគឺនៅអូសោមឆ្នាំនេះគឺយើងមិនបញ្ចូលគ្នាតែម្ដងទប់ទល់ជាមួយនឹងតរេនបងជាតិនៅអូសោមគឺយើងមិនបញ្ចូលគ្នាភីមីខ្វក់ខ្វរ៉ាយហ្នឹងជាមួយនឹង0.29ហ្នឹងតែម្ដងមិនបញ្ចូលឲ្យបាញ់យកតែម្ដងសគ្រប់យកតែម្ដងឃើញថាវិធីសាស្ត្រក្នុងការទប់នៃ GA ជីបបឺរិកអាស៊ីតនៅក្នុងបំពង់ហ្នឹងឃើញថាមានសមត្ថភាពទប់បានច្រើនអានេះគួរតែធ្វើប៉ុន្តែអ្វីដែលគួរប្រយ័ត្ននៃ0.59វាប្រយោជន៍ជាងមែនប៉ុន្តែអត់សូវមានសមត្ថភាពតែប្រសិនបើប្រើមីភីខ្វក់ខ្វរ៉ាយបូកជាមួយនឹង Fox Cop K ឬក៏ Ken K ហ្នឹងប្រសិទ្ធភាពមិនសូវកម្ពស់ខ្ពស់ទេប៉ុន្តែសមត្ថភាព 100% បើធៀបជាមួយនឹង0.59អូខេខ្ញុំនឹងនិយាយប្រាប់យ៉ាងចេះ0.5 2 3 4វាអាចទៅបំផ្លាញកោសិកាស្លឹកចាស់ថ្មីបើតើវាមានប្រយោជន៍ទប់ទល់ជាមួយនឹងការកកើតភ្នែកថ្មីមែនទប់ទល់ប្រយុទ្ធប្រឆាំងជាមួយនឹងផ្ដាច់ទឹកផ្ដាច់ជីបបូរលីនទៅលើស្លឹកថ្មីនឹងមែន
ទៅលើបំពងកើតថ្មីនឹងមែនប៉ុន្តែវាអាចទៅគេហៅថាទៅបំផ្លាញនៃកោសិកាចាស់ធ្វើឲ្យគេហៅថាស្លឹកនឹងត្រូវបានខ្ទេចបំផ្លាញដោយអំណាច059ប្រសិនបើមិនមែនទូទៅទេណាប្រសិនបើសំណើមបរិយាកាសនៅខណៈពេលនោះទាបជាង70ហើយសីតុណ្ហភាពលើសពី35អង្សាសេត្រង់នេះគឺមិនគួរប្រើដុសដល់ប៉ុណ្ណឹងទេអានេះគឺមានដែនកំណត់វាអញ្ចឹងហើយខ្ញុំបានសិក្សាខ្ញុំបានសង្កេតរឿងនេះច្រើនណាស់ហើយឆ្នាំតមិញនេះក៏យើងរឹតតែយល់ច្បាស់ទៅលើរឿងហ្នឹងឆ្នាំតមិញតំបន់បងជាតិខ្ញុំឲ្យបាញ់0.5 2 3 4 5គីឡូគាត់អត់កើតអីនៅព្រះវិហារខ្ញុំបាញ់តែ3គីឡូកន្លះរੂស្លឹកចាស់អស់នេះអញ្ចឹងយើងចាប់ដើមយល់ដឹងថាអូអានេះវារឹតតែមានកម្រិត sensitive ជាមួយនឹងទី1 moisture ទី2 temperature នៅលើស្លឹកអញ្ចឹងកាលណា temperature លើសពី35ភ្លាម moisture ចាប់ដើមចុះទាបមានការរំហួតមានការរំហួតស្ងួតនៅខាងលំហខាងក្រៅខ្លាំងធ្វើឲ្យវាតុកស៊ីកហើយនឹងខ្លោចស្លឹករੂស្លឹកទាំងស្រស់តែម្ដងអានេះគឺនិយាយរឿងពិតហ្មងអញ្ចឹងប៉ុន្តែប្រយោជន៍គឺថាប្រសើរ0.5 2 3 4ប៉ុន្តែខ្ញុំជឿថាតំបន់បងប្អូនរកខណៈពេលនេះមានបរិមាណភ្លៀងច្រើនអញ្ចឹងសំណើមរាល់ថ្ងៃចាប់ដល់ពី90ឡើងលើហើយខ្ញុំគិតថាមិនសូវជាមានបញ្ហាទេបាទតែប្រសិនបើចង់ឲ្យគុំគិតខ្វល់ច្រើនប្រើមីពីខ្វល់ខ្វល់រាយបូកជាមួយនឹងកែគេចោះសុវត្ថិភាពឲ្យមិនគិតច្រើនឲ្យបានប្រយោជន៍ដែរប៉ុន្តែមិនដល់ចំណុចកំពូលទេតែបើដល់ចង់ដល់ចំណុចកំពូលត្រូវប្រើមីគ្រីបខ្វល់ខ្វល់រាយបូកជាមួយនឹង0.5 2 3 4 0.5 2 3 4បើសិនជាមិនទុកចិត្តត្រឹម3គីឡូតែដូសផនវាដែលសមស័កសមគឺ4គីឡូបាទហើយមួយទៀតបើសិនបើមិនទុកចិត្តគួរកុំបាញ់រួមបញ្ចូលគ្នាបាញ់បែកមករកបាញ់0.5 2 3 4ស្អែកខាងស្អែកឡើងទៅបាញ់មីពីខខរ៉ៃធ្វើយ៉ាងចឹងឲ្យបាន2ឈុតមានតែ2ដងបាទអរគុណសម្រាប់នៃការបិទត្រួយហ្នឹងហើយចូលគិតថាសុវត្ថិភាពឬមិនសុវត្ថិភាពខ្ញុំបានលើកអស់ហើយខ្ញុំអត់ចូលចិត្តប្រាប់តែវិធីធ្វើឯងខ្ញុំប្រាប់តាំងពីវិធីឲ្យយល់ដឹងនៃការចាត់ការហើយបន្តមកទៀតបិទត្រួយសួរថាមានផលប៉ះពាល់ដល់ដំណើរការលូតលាស់ត្រូវឆ្លើយថាមានបុគ្គលណាថាមានបុគ្គលនឹងស្គួតបំផុតហើយពីព្រោះរុក្ខជាតិវារស់បានវាអាស្រ័យលើស្លឹកចេញស្លឹកហ្នឹងហើយចុះបើយើងមិនឲ្យវាចេញស្លឹកថាអត់ប៉ះពាល់មិនខាកើតត្រូវតែឆ្លើយថាប៉ះពាល់ប៉ុន្តែយើងព្យាយាមកាត់បន្ថយផលប៉ះពាល់ឲ្យនៅសល់កម្រិតដែលទាបការកាត់បន្ថយនេះគឺអាស្រ័យទៅលើថាយើងបិទត្រួយវគ្គហ្នឹងតើអាត្រួយមុននោះវាមានសមត្ថភាពជំនួសបានទេវាមានសមត្ថភាពរកសារធាតុចិញ្ចឹមជួសនឹងអាត្រួយសិក្សាថ្មីនឹងបានទេប្រសិនបើមានធ្វើចោះមិនបញ្ហាអូខេបាទអរគុណ